ខ្លាំងជាងសម្លេងយន្តហោះដែលកំពុងប្រតិកម្មអាចងើបទឹកចោះទៅជម្រៅងងឹតគ្មាននាវាណាហ៊ានទៅដល់ឡើយព្រមទាំងមានខួរក្បាលធំបំផុតនៅក្នុងប្រវត្តិសាស្ត្រភពផែនដីផងដែរនេះមិនមែនជារឿងព្រេងនិទានហើយវាគឺជាការពិតរបស់ត្រីបាឡែនស្ប៉ែមដែលជាស្ដេចបរបាញ់នៅបាតសមុទ្ររាងកាយរបស់វាត្រូវបានបង្កើតឡើងដើម្បីយកឈ្នះច្បាប់រូបវិទ្យាទាំងអស់តើសត្វដែលដកដង្ហើមដោយសួតដោយមនុស្សយើងនេះអាចរស់រានមានជីវិតនៅក្នុងអាណាចក្រដែលនាវាងុយទឹកទំនើបបំផុតក៏ពិបាកទ្រាំទ្រនឹងសម្ពាធទឹកដ៏ខ្លាំងក្លាដោយរបៀបណាសូមបងប្អូនទាំងអស់គ្នាធ្វើដំណើរជាមួយនឹងខ្ញុំដើម្បីស្វែងរកការពិតដ៏អស្ចារ្យដែលមនុស្សជាតិទើបតែនឹងចាប់ផ្ដើមស្វែងយល់ពីវាក៏ប៉ុន្តែមុននឹងយើងទៅដឹងរឿងរ៉ាវពិតរបស់ត្រីបាឡែនមួយក្បាលនេះសូមបងប្អូនកុំភ្លេចជួយចុច like subscribe និងបិទសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីអ្នករៀនសូត្រតើយើងទៅដឹងរឿងរ៉ាវពិតរបស់ត្រីបាឡែនមួយក្បាលនេះមហាសមុទ្រត្រូវបានបែងចែកជាច្រើនជម្រៅពន្លឺព្រះអាទិត្យចាក់ទន្លុះបានត្រឹមតែ200ម៉ែត្រតែប៉ុណ្ណោះនៅក្នុងតំបន់ដែលសត្វសមុទ្រភាគច្រើនកំពុងតែរស់នៅចុះទៅដល់1000ម៉ែត្រពន្លឺព្រះអាទិត្យចាប់ផ្ដើមស្រវាំងហើយរលត់ទាំងស្រុងហើយបន្ទាប់មកបើយើងចុះទៅទៀតវាគឺជាតំបន់ពាក់កណ្ដាលអាត្រៀតងងឹតស្រឡះត្រជាក់ខ្លាំងស្ងាត់ប្រៀបដូចជាលំហអាកាសផងដែរហើយនៅជម្រៅ3000ម៉ែត្រសម្ពាធទឹកនៅទីនោះកាន់តែខ្លាំងរហូតដល់300ដងនៃសម្ពាធបរិយាកាសហើយការស្ថិតនៅទីនោះគ្មានការការពារនោះទេនាវាងុយទឹកធម្មតានឹងត្រូវកំទេចចោលជាបំណែកភ្លាមៗហើយសម្រាប់រូបរាងកាយរបស់មនុស្សយើងវិញនឹងត្រូវបំផ្លាញចោលក្នុងមួយប្រព្រឹត្តផ្នែកតែម្ដងក៏ប៉ុន្តែសម្រាប់ត្រីបាឡែនស្ប៉ែមនេះវាមានសមត្ថភាពចោះរហូតដល់ជម្រៅ2000ម៉ែត្រឬក៏ច្រើនជាងនេះហើយការធ្វើដំណើរចុះឡើងរបស់វានោះវាធ្វើដំណើរដោយស្ងៀមស្ងាត់បំផុតប្រៀបដូចជាអ្នកកំពុងតែរុករកអវកាសដ៏ស្ទាត់ជំនាញផងដែរប្រហែលនៃការរស់រានមានជីវិតរបស់វាស្ថិតនៅការសម្របខ្លួនដ៏វៃឆ្លាតដល់5ចំណុចទី1គឺការរួមសួតផ្ទុយពីសត្វដទៃសត្វបាឡែនស្ប៉ែមនេះមិនព្យាយាមរក្សាខ្យល់នៅក្នុងសួតនោះឡើយសួតរបស់វាត្រូវបានរួមទាំងស្រុងនៅពេលដែលវាចោះនៅជម្រៅជ្រៅដើម្បីការពារវាពីជំងឺសម្ពាធទឹកដ៏កាចសាហាវនេះដែលធ្វើឲ្យពពុះអូស្មန်អាស៊ុយកកើតនៅក្នុងឈាមបង្កការឈឺចាប់ឬបាត់បង់ជីវិតចំណុចទី2គឺឆ្អឹងជំនីដ៏បត់បែនឆ្អឹងជំនីរបស់វាមានសន្លាក់ទន់ហើយមិនត្រូវបានភ្ជាប់ទៅនឹងឆ្អឹងខ្នងដ៏រឹងមាំនោះឡើយដូច្នេះទ្រូងទាំងមូលអាចនឹងត្រុតចោះទៅតាមសម្ពាធដោយមិនបាក់ឬក៏ខូចសរីរាង្គនោះឡើយចំណុចទី3គឺការផ្ទុកអុកស៊ីហ្សែននៅក្នុងឈាមនិងសាច់ដុំឈាមរបស់វាមានហេម៉ូក្លូប៊ិនខ្ពស់ហើយសាច់ដុំរបស់វាពោរពេញទៅដោយម៉ែអេក្លូប៊ិនជាច្រើនរលប់ដែលធ្វើឲ្យសាច់ដុំជ្រៅខ្មៅប្រៀបដូចស្ទើររលាយហើយប្រភពអុកស៊ីហ្សែននេះត្រូវបានប្រើប្រាស់ផ្ទាល់ដោយមិនពឹងផ្អែកនៅលើសូត្ររបស់វានោះទេចំណុចទី4នៅពេលដែលវាងូតទឹកនៅក្រោមបាតសមុទ្រជ្រៅចង្វាក់បេះដូងរបស់ត្រីបាឡែនស្ប៉ែមនឹងធ្លាក់ចុះយ៉ាងកម្រិតពី60ដងមកសល់ត្រឹមតែ10ដងឬតិចជាងនេះនៅក្នុង1នាទីយន្តការដ៏អស្ចារ្យនេះប្រៀបដូចជាយន្តហោះកំពុងតែហោះហើរអញ្ចឹងហើយដើម្បីដំណើរការម៉ាស៊ីននៅក្នុងកម្រិតសន្សំសំចៃបំផុតនោះធ្វើឲ្យវាអាចរស់រានមានជីវិតនៅក្នុងពិភពងងឹតបានរាប់ម៉ោងចំណុចទី5គឺការបិទលំហឈាមត្រូវបានបញ្ជូនទៅតែខួរក្បាលនិងបេះដូងតែប៉ុណ្ណោះហើយការរួមគ្នានៃប្រព័ន្ធទាំងអស់នឹងជួយឲ្យត្រីបាឡែនស្ថិតនៅក្រោមបាតទឹកបានលើសពី1ម៉ោងដោយងាយស្រួលបំផុតនៅក្នុងបរិស្ថានដ៏រងឹតស្រឡះបែបនេះផ្នែករបស់ត្រីបាឡែនស្ពឺមមិនមានប្រយោជន៍នោះទេក៏ប៉ុន្តែវាមានប្រព័ន្ធ echolocation ដ៏មានឥទ្ធិពលបំផុតនៅលើភពផែនដីដែលស្ថិតនៅក្នុងខួរក្បាលរបស់វាដែលមានទំហំរហូតដល់1/3នៃខ្លួនមានសរីរាង្គ spermaceti ពោរពេញទៅដោយប្រេងពណ៌សថ្លាត្រីបាឡែនរុញខ្យល់ឆ្លងកាត់បបូរមាត់ស្វាយបង្កើតជាសំឡេងចុចហើយសំឡេងនោះត្រូវបានបញ្ជូនឆ្លោះនិងបំរួមដោយរចនាសម្ព័ន្ធខ្លាញ់នៅក្នុងខួរក្បាលហើយបញ្ជូនចេញជាធ្នឹមសំឡេងត្រង់ច្បាស់ទៅមុខហើយសំឡេងចុចទាំងនេះវាមានកម្រិតខ្លាំងរហូតដល់330 decibel ខ្លាំងបំផុតនៅក្នុងចំណោមសត្វទាំងអស់នៅលើភពផែនដីខ្លាំងជាងករន្ទះខ្លាំងជាងម៉ាស៊ីនយន្តហោះហើយវាអាចស្កេនរកមឹកយក្សឬចំណីណាមួយនៅឆ្ងាយរាប់គីឡូម៉ែត្រហើយសំឡេងអេកូត្រឡប់មកវិញត្រូវទទួលដោយឆ្អឹងថ្ពាល់ហើយបញ្ជូនទៅខួរក្បាលដើម្បីបកប្រែទំហំទិសដៅល្បឿននិងចម្ងាយក្នុងមួយផ្នែកនៅក្នុងសតវត្សទី17-18នាវិកតែងតែឮសំឡេងគោះចេញពីក្រោមបាតនាវាហើយគេជឿថាវាគឺជាវិញ្ញាណឬក៏បិសាចសមុទ្រពួកគេមិនដឹងថាវាគឺជាត្រីបាឡែននោះទេដែលកំពុងស្កេនមើលរាងនាវានៅជម្រៅទឹកនោះទេហើយស្លាកស្នាមរូបរាងទាំងមូលរបស់នាវិកឃើញនៅលើដងខ្លួនត្រីបាឡែនបណ្ដាឲ្យកើតរឿងនិទានមួយដែលគេហៅថា Kraken យក្សសមុទ្រដ៏ភ័យខ្លាចដែលល្បីល្បាញរហូតមកដល់សតវត្សនេះនៅក្នុងឆ្នាំ2020នាវា Essex ត្រូវបានវាយប្រហារនិងលិចដោយត្រីបាឡែនស្ប៉ែមមួយក្បាលដែលធ្វើឲ្យក្រុមនាវិករស់សត្វអណ្ដែតរាប់ខែរឿងដ៏រន្ធត់នេះបានក្លាយទៅជាការបំផុសគំនិតដ៏ល្បីល្បាញ Herman Melville ដែលនៅក្នុងរឿង Moby Dick ប្រេង Spermaceti គឺជាមាសរាវប្រេងដែលបរិសុទ្ធគ្មានក្លិនភ្លឺច្បាស់ល្អបំផុតសម្រាប់ប្រេងលម្អម៉ាស៊ីននិងចង្គៀងបំភ្លឺក្នុងបដិវត្តន៍ឧស្សាហកម្មនៅក្នុងសតវត្សទី20ត្រីបាឡែនជាង1លានក្បាលត្រូវបានសម្លាប់យ៉ាងច្រើនរហូតស្ទើរតែរលាយផុតពូជទៅហើយនៅក្នុងភពផែនដីក៏ប៉ុន្តែអ្វីដែលធ្វើឲ្យការបរបាញ់នេះក្លាយទៅជាសោកនាដកម្មដ៏
ព្រៃផ្សាយបំផុតនោះគឺសមមានចិត្តរបស់ពួកវានៅពេលដែលត្រីបាឡែនមួយក្បាលរងរបួសដោយចង់លំពេងវានឹងស្រែកអំពាវនាវរកជំនួយឬដូចនោះវងរបស់វាដទៃទៀតមិនហែរត់យកប្រាអាយុនោះទេពួកវាជ្រើសរើសហែមកប្រមូលផ្ដុំគ្នាដើម្បីជួយសង្គ្រោះសមាជិករបស់ខ្លួនក៏ប៉ុន្តែទឹកចិត្តដ៏បរិសុទ្ធមួយនេះបានប្រែក្លាយទៅជាអន្ទាក់មរណៈទៅវិញវាគឺជាល្បិចពង្លឿនការស្លាប់ដែលធ្វើឲ្យពួកព្រានអាចសម្លាប់ពួកវាបានទាំងវងនៅក្នុងពេលតែមួយតែម្ដងការបបបាញ់ធ្ងន់ធ្ងរដ៏ខ្លាំងនេះព្រោះសត្វត្រីបាឡែនមានវគ្គជីវិតដ៏យឺតយ៉ាវណាស់សត្វញីចាប់ផ្ដើមមានកូននៅអាយុត្រឹមតែ9ឆ្នាំឈ្មោះត្រូវការអស់រយៈពេល20ឆ្នាំហើយការមានផ្ទៃពោះរបស់វាមានរយៈពេល15ខែហើយវាអាចមានកូនបានតែម្ដងក្នុងចន្លោះ5ទៅ7ឆ្នាំលើពីនេះពួកវាបានរស់នៅក្នុងរចនាសម្ព័ន្ធមេដាអធិបតេយ្យដឹកនាំដោយជីដូនដែលចំណាស់មួយដែលមានតួនាទីចែករំលែកចំណេះដឹងផ្លូវចំណាក់ស្រុកនិងវិធីសាស្ត្រជៀសវាងនៅគ្រោះថ្នាក់ហើយនៅពេលដែលក្រុមអ្នកបរបាញ់សម្រាប់មេដឹកនាំរបស់វាចំណេះដឹងចំនួនទាំងអស់ត្រូវបានបាត់បង់ជាមួយផងដែរនៅក្នុងឆ្នាំ1986 IWC បានហាមឃាត់ជាដាច់ខាតនៃការបរបាញ់ត្រីបាឡែនហើយចាប់តាំងពីពេលនោះមកចំនួនរបស់ពួកវាបានកើនឡើងបន្តិចម្ដងទោះបីជាមានការហាមឃាត់បរបាញ់ក៏ដោយក៏ប៉ុន្តែក៏នៅប្រឈមមុខជាមួយនឹងការបំពុលនៅសារធាតុផ្លាស្ទិកការបុកទង្គិចរវាងនាវានិងការប្រែប្រួលអាកាសធាតុដដែលនៅពេលដែលយើងបានបញ្ចប់ការសម្លាប់និងចាប់ផ្ដើមសិក្សាយើងនឹងឃើញការពិតដ៏ធំមួយត្រីបាឡែនស្ប៉ែមវាមានខួរក្បាលធំជាងប្រភេទត្រីណាៗទាំងអស់ខួរក្បាលរបស់វាមានទម្ងន់រហូតដល់9គីឡូក្រាមពោរពេញទៅដោយស្ពាមដនរ៉ោនដែលផ្សារភ្ជាប់ទៅនឹងការយកចិត្តការបង្កើតអារម្មណ៍ជ្រៅក្តីស្រឡាញ់ការប្រកបដោយមនសិការដូចជាមនុស្សយើងផងដែរអ្វីដែលកាន់តែពិសេសនោះពួកវាបានប្រើប្រាស់ជាមួយនឹងភាសាកូដគំរូសំឡេងចុចផ្សេងៗគ្នាដូចជា113 421ដើម្បីកំណត់អត្តសញ្ញាណទំនាក់ទំនងនិងខ្លឹមសារដ៏ភ្ញាក់ផ្អើលបំផុតហើយក្រុមពីតំបន់ផ្សេងៗទៀតមានគ្រាមភាសាខុសៗគ្នាដែលត្រូវបានបង្រៀនតពីម្ដាយទៅកូននេះគឺជាវប្បធម៌ពិតប្រាកដដែលមិនបានមកពីហ្សែននោះទេក៏ប៉ុន្តែវាបានមកពីការរៀនសូត្រទៅវិញនៅពេលបច្ចុប្បន្នគម្រោង ECTI ប្រើដោយ AI វិភាគសំឡេងរាប់លានដើម្បីបកប្រែភាសាត្រីបាឡែនហើយប្រសិនបើគម្រោងនេះមានការជោគជ័យហើយវាគឺជាការទំនាក់ទំនងរវាងសត្វពីរប្រភេទជាលើកដំបូងក្នុងប្រវត្តិសាស្ត្រផងដែរត្រីបាឡែនស្ប៉ែមមិនត្រឹមតែវៃឆ្លាតនោះទេពួកវាជាស្នប់ត្រីបាឡែនអាចជួយសង្គ្រោះភពផែនដីបានពួកវាអាចងូតទឹកស៊ីចំណីនៅបាតសមុទ្ររួចបញ្ចេញលាមកដោយសម្បូរទៅដោយសារជាតិដែកនិងអាស៊ូតឲ្យភីតូប្លន់តុនដើម្បីឲ្យវារីកលូតលាស់នៅក្នុងផ្ទៃទឹកហើយភីតូប្លន់តុនទាំងនោះវាអាចផលិតអុកស៊ីហ្សែនជាង 50% នៅក្នុងបរិយាកាសរបស់យើងរៀបមិនខុសអ្វីពីព្រៃអាម៉ាហ្សូននៅក្នុងសមុទ្រនោះឡើយនៅពេលដែលមានបាឡែនស្ប៉ែមណាមួយត្រូវបានស្លាប់រាងកាយដ៏ធំសម្បើមរបស់ពួកវាបានលិចចុះទៅបាតសមុទ្រហើយក៏ក្លាយជាអាហារជាទីជម្រកសត្វចិញ្ចឹមនៅបាតសមុទ្ររាប់រយប្រភេទអស់ជាង100ឆ្នាំទោះបីជាជីវិតត្រីស្លាប់ក៏ប៉ុន្តែសត្វត្រីបាឡែនស្ប៉ែមនេះក៏នៅតែជួយនិងបានផ្ដល់ជីវិតដល់មហាសមុទ្រផងដែរបងប្អូនសត្វត្រីបាឡែនស្ប៉ែមនេះមិនគ្រាន់តែជាសត្វដ៏ធំនៅក្នុងសមុទ្រនោះទេពួកវាគឺជាអ្នកកសាងអ្នកថែរក្សាហើយវាប្រហែលជាអ្នកនិយាយភាសាដ៏ស្មុគស្មាញបំផុតនៅលើភពផែនដីរបស់យើងផងដែរការសម្លាប់ជាច្រើននៅសតវត្សទី20នោះនៅពេលដែលយើងជួបពួកវាឥឡូវនេះពួកវាមិនត្រឹមតែតបប្រឆាំងក៏ប៉ុន្តែវាបានបង្ហាញការចង់ដឹងចង់ឃើញអំពីយើងទៅវិញមកដល់ពេលនេះហើយដែលយើងត្រូវតែការពារដើម្បីធានាថាភាសាកូដនិងអានកំបាំងរបស់ពួកវានៅតែបន្តលាន់ឮពោពេញទៅដោយមហាសមុទ្រសម្រាប់ជំនាន់ក្រោយតើបងប្អូនយល់យ៉ាងណាដែរចំពោះភាពវៃឆ្លាតរបស់ត្រីបាឡែនស្ប៉ែមនេះសូមបញ្ចេញមតិរបស់បងប្អូននៅខាងក្រោមវីដេអូម្នាក់មួយផងណាប្រសិនបើវីដេអូមួយនេះផ្ដល់ចំណេះដឹងទៅកាន់បងប្អូនកុំភ្លេចជួយ like និង share វីដេអូមួយនេះដើម្បីរួមចំណែកក្នុងការស្វែងយល់និងការការពារពិភពលោកដ៏អស្ចារ្យមួយនេះពីខ្ញុំទៅមានតែប៉ុណ្្នឹងនោះទេសូមអរគុណហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបាយបាយ